ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូឃ្លីបថ្មីមួយដើម្បីចែករំលែកទៅកាន់បងប្អូនដែលជាអ្នកសិក្សាទៅលើកម្មវិធី Adob Photoshop វីដេអូមុនខ្ញុំបានបង្ហាញអំពីការបង្កើតផ្ទាំងរូបភាពមុននឹងយើងចាប់ផ្ដើម design ហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីវិធីក្នុងការប្រើប្រាស់លើ shortcut key ដើម្បីមានភាពងាយស្រួលសម្រាប់បងប្អូនជាអ្នក design មុននឹងយើងចាប់ផ្ដើមសិក្សាទៅលើការប្រើប្រាស់ tool យើងត្រូវសិក្សាអំពីរបៀបប្រើប្រាស់ទៅលើ keyboard ជាមុនសិនធម្មតានៅក្នុងកម្មវិធី design វាតែจะមានការប្រើប្រាស់ទៅលើ keyboard ដើម្បីជំនួយឲ្យការងារយើងមានលក្ខណៈងាយស្រួលមានជាជំនួយឲ្យយើងការងារយើងមានការងារយើងលឿនជាងការប្រើប្រាស់លើ mouse ចឹងដើម្បីប្រើប្រាស់ keyboard ទី1បងប្អូនចូលទៅបើកកម្មវិធី Photoshop ក្នុងនេះខ្ញុំបង្ហាញកម្មវិធី Photoshop CS ចឹងបងប្អូនចង់ប្រើ keyboard shortcut មួយដើម្បីធ្វើការបង្កើតផ្ទាំងរូបភាពគឺយើងគ្រាន់តែចុច Control ឲ្យជាប់ហើយចុចវាអក្សរចុចលើ key អក្សរ N ចឹង Control បូក N មានថាសម្រាប់បង្កើត new background យើងអាចបង្កើតតាម mouse គឺយើងមានយើងចុច File new ចឹងណាបើយើងបង្កើតតាម keyboard គឺយើងប្រើ Control ពេលបងប្អូនបង្កើតបានទាំងរូបភាពបងប្អូនចង់បើកជារូបភាព file រូបភាពគឺយើងប្រើ keyboard គឺស្មើនឹង Control ហើយយើងអាចជ្រើសរើសរូបភាពដែលយើងចង់បានហើយយើងអូខេយើងបានរូបភាពយើងចង់បិទទៅលើផ្ទាំងណាមួយយើងចុចលើផ្ទាំងនឹងហើយយើងចុច L F4 L F4 បិទកម្មវិធីតែម្ដងបាទខ្ញុំថា L F4 នោះគឺ close ទៅលើកម្មវិធី Photoshop តែម្ដងបាទអញ្ចឹង shortcut វាងាយក្នុងការប្រើប្រាស់ដើម្បីយើងស្រួលណាយើងចង់បង្កើត Control N ចង់បិទផ្ទាំង Control W ណាអញ្ចឹង Control W បិទតែផ្ទាំងរូបភាពឯង Control L F4 មានថាបិទផ្ទាំងកម្មវិធី L Control N Control N ហើយចុច Control យើងចុចលើ key អក្សរ N យើងកាត់ចង់ដោះអាការ select របស់យើងនេះលុបចេញគឺ Control អក្សរ D ណាហើយយើងកាត់វាហើយយើងចង់លុបវាចោល Control យើង move វាណាកាត់ជារង្វង់ក្តីយើងចង់ move យើងប្រើ tool នេះគឺយើងសិក្សាអំពី tool មួយឥឡូវយើងសិក្សា shortcut key ហើយបើសិនជាបងប្អូនចង់ break បរួមនេះយើងចុច select លើវាមកហើយ Control បូកអក្សរ T វានឹងចេញគាត់ជំរុញឲ្យយើងចាប់ break បរួមបានណាចង់ break ចំណុចណាចាប់បញ្ចំចំណុចនេះណាហើយយើងចង់ឲ្យអារូបនឹងវាកុំឲ្យខូចទ្រង់ទេមុននឹងយើង break បរួមយើងដាក់ចំកែងហើយយើងចុច L shift ជាប់ណាហើយយើងទាញមកមានថាពេលដែលវា break បរួមគឺវាស្មើចេញចូលស្មើយើងចង់ Control T ណាមើលតន់ break បរួមយើងចង់ដោះវិញ enter មួយមើល enter ណាដោះវាចង់ copy រូបចុច L ឲ្យជាប់ទាញមក L ឲ្យទាញយកហ្មងអូខេខ្ញុំមានថារូប
យើងចង់ឲ្យវាប្រិចរួមគឺ control អក្សរ T ដល់វិញ enter ណាបង enter វាមកហើយមួយទៀតបើយើងចង់ឲ្យ layer ណាមួយអារូបដែលយើងកាត់នេះអាចឈ្មោះ layer ណានេះនៅខាងស្ដាំនេះវាមាន layer មិន layer មិននៅខាងបើថាឥឡូវបងប្អូនចង់ឲ្យ layer នេះមកពីមុខឬក៏ទៅពីក្រោយគឺយើងអាច select វាមកឲ្យវាមកមុខវិញអញ្ចឹងទៅ control ឲ្យជាប់ហើយយើងចាក់ទៅទៀតចង់ទៅក្រោយវិញងៀបនៅtrênអក្សរ P ណាមានបិទមានបើកហ្នឹងចុចវាមកចង់លុប delete ធម្មតាចង់ break រួមឲ្យផ្ទាំងរូបភាពតូចធំយើងចុច control ដកដក zoom នឹងបូកនឹង break zoom ណា zoom វាមកដកវា control បូកសញ្ញាណាសញ្ញាដកបូកវានេះហា break តែ zoom ទៅខាងក្នុងនៃផ្ទាំងរូបភាពនេះដល់ select ចង់ zoom ផ្ទៃទាំងមូលរបស់ផ្ទាំង layer background គឺយើងចុច control L ណាដកនេះហើយយើងចុច control បូកដកវាខុសគ្នាអា control ដកបូកនេះគឺ zoom ផ្ទៃខាងក្នុងបើ L control បូកដកពេចរួមទាំង background ដែរជាក់ម្ដងទៀត control បូកស្ងៀបបិទស្ងៀបបើកវាថារុញទៅមុខទៅក្រោយវាហើយចង់ឲ្យ layer ណាទៅមុខឬទៅក្រោយយើងឈរលើវាសិនណា control ឲ្យជាប់មកនេះចឹងការ key យើងការងារ design ត្រូវចេះពួកប្រហែលចំណុចហ្នឹង control T control D L បូកដក control បូកដកណា control គ្នាបិទគ្នាបើកគឺជាចំណុចដែលយើងត្រូវប្រើញឹកញាប់ជាងគេគឺប្រហែលចំណុចហ្នឹងវាមានច្រើនទៀតណាវាមានច្រើននៅក្នុងការប្រើប្រាស់ key យើងចង់បានអី color ណាវាមាន S6 layer បើកផ្ទាំងវាណាវាមានយើងបាត់ធូណាតែថាបើយើងបាត់តាស់ស្បាឬមកមួយទៀតដូចជាធូដូចជាពពួកស្ដាស់ស្បានេះយើងត្រូវចូលក្នុងហ្នឹងមកបើយើងចង់ដោះយើងបាត់ធូឃើញទេយើងបាត់យើងចូលក្នុងនេះដាក់ធូវិញគេថាគ្រីសយើងដោះ tick វាណាវាអត់បង្ហាញទេណានេះ shortcut វានឹងច្រើន control N control O ណា browser shift control W យើង close មកនេះ L close all បើថាយើងមានប្រមាណផ្ទាំងគឺបិទទាំងអស់ save as នេះ pack control shift មានអីគេវាមានpack setup តែវាមាននៅក្នុងចំណុច Q នេះគឺមានបិទកម្មវិធីនេះគ្នាបើក L ហ្នឹងតែបើយើងបាត់តាស់ស្បាណាមួយយើងចូលក្នុង Windows មកនេះមានបង្ហាញលើហ្នឹងយើងអញ្ចឹងបើយើងបាត់ដូចគ្នានេះវាមាននេះ Windows នេះមានច្រើននៅក្នុង color វាដោះបាត់ហើយយើងចង់ចាក់ពណ៌លើ background នេះយើងមកស្ដាំយក background នេះយើងចង់បានពណ៌នេះវាមានពណ៌មួយយើងចុច control ដូរវាទៅ control backspace control backspace ហើយយើងចង់ copy វាដូច L ឲ្យទាញហ្នឹងមកចឹងមុននឹងចាក់ពណ៌លើណាយើងត្រូវឈរលើហ្នឹងសិននេះយើងប្រើ control ឥឡូវយើងប្រើ L មានថាយើងចង់បានឥឡូវគឺមានពណ៌ពីរខ្ញុំឈរលើ background ចង់បានពណ៌ខៀវ L backspace control L backspace control backspace មាន layer ហ្នឹង
ចឹង Control N ចឹងជាការ design ជាអ្នក design មានការប្រើប្រាស់លើ keyboard ប្រភេទទៅតាមការងារជាក់ស្ដែងក្នុងនេះខ្ញុំបង្ហាញប្រមាណ shortcut ហ្នឹងដែលយើងប្រើញឹកញាប់ក្នុងការ design ជាអ្នកដែលសិក្សាលើកម្មវិធី Photoshop ណាស្វែងយល់ពីការងារប្រើប្រាស់ key បានច្រើនដើម្បីការងារលឿនណា Control N Control Backspace ហ៎ Control Alt Backspace ហ៎ខ្ញុំថាអានេះយើងប្រើ Control Alt អាពណ៌ខាងលើនេះវាមាននេះលើក្រោមពណ៌បានទេចង់បដូរពណ៌ងាយៗលើ keyboard នេះឈ្មោះដែលចាក់ឈ្មោះ Control បូកដល់ zoom ហើយបើយើងចុចពីរគូគ្នាគឺ Control L គឺ zoom ទៅទៅដករួមរីកសំបញ្ជាក់ណា Control D និងដោះ select Control T bridge room layer Control ទង្គៀបបិទទង្គៀបបើករុញ layer ទៅមុខទៅក្រោយវាចង់អាណាមាន action គឺថាមានបំលាស់ឈរលើ layer នេះមុនសិនdouble click ក៏ open ដែរណា click លើផ្ទៃយើងចង់ copy ចុច L ហើយចាំចុច mouse click ទាញចង់បានមកចង់បានពណ៌ស្វាយចង់បានលើ layer យើងឈរលើវាចុច នឹងមានចង្អុលអីតាក់ទង key អាចសួរមិនខាងក្រោមវីដេអូនោះបានហើយបើសិនជាបងចង់បាននៅវីដេអូពាក់ព័ន្ធនឹងកម្មវិធីផ្សេងៗដែលខ្ញុំនឹងបង្ហាញជាកម្មវិធី Photoshop ហ្នឹងខ្ញុំនឹងបង្ហាញបងប្អូនក្នុងមេរៀនបន្តទៀតគឺការប្រើប្រាស់ tool ទាំងអស់នេះណាយើងអត់មួយសិក្សាវាប្រើប្រាស់វាមួយចឹងបើយើងចង់បានវីដេអូថ្មីទៀតសូមបងប្អូនជួយចុច subscribe ហើយនឹងដឹងដើម្បីទទួលបានវីដេអូទាំងអស់ហ្នឹងមុនគេអញ្ចឹងយើងមេរៀននេះយើងមានប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនារបស់បង